្ចឹងនេះជា Vivo Y51 មួយចំនួនថ្មីដែលបានផ្លាស់ប្ដូរមុខមាត់ផ្នែកខាងក្រោយកាតារ៉ុតត្រកូល V ហើយទៅលើលក្ខណៈសម្បត្តិនិងចំណុចមួយចំនួនទៀតវាក៏ទទួលបានការអាប់ក្រេដបានច្រើនគួរសមដែរគ្រាន់តែថាផ្នែកខាងមុខទូរស័ព្ទនេះមិនមានបំពាក់ឡេនទម្លុះអេក្រង់ដោយ model Y50 ដែលខ្ញុំធ្លាប់ review លើកមុនទេតែ Vivo បែរជាមកប្រើឡេនដំណក់ទឹកនៅក្នុងឆ្នាំ2021ទៅវិញយ៉ាងណាក៏ដោយទៅលើបទពិសោធន៍ប្រើប្រាស់ជាងកន្លះខែមកនេះវាក៏លំមដល់ពេលដែលខ្ញុំអាចនិយាយនិងបង្ហាញពីចំណុចបូកដកលើទូរស័ព្ទលំដាប់ថវិកានេះទៅកាន់អ្នករាល់គ្នាសម្រាប់ពិចារណាមុននឹងសម្រេចចិត្តទិញសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសានីស្វាគមន៍មកកាន់ Cambo Report ដោយខ្ញុំបានបញ្ជាក់មុននឹងអញ្ចឹងថា Y51 ឆ្នាំ2021នេះវាមានចំណុចកែប្រែច្រើនទៅលើរចនាបថបទធៀបជាមួយ Y50 ឆ្នាំមុនពីឡែនទម្លុះអេក្រង់មកជាឡែនដំណក់ទឹកហើយគ្រប់យ៉ាងវាក៏បានកាត់ឡើងដែរចង់ឬមិនចង់យើងត្រូវតែទទួលយកតែលើកនេះអេក្រង់ Y51 រាងធំជាងមុនបន្តិចគឺ 6.58 អ៊ីងលើបន្ទះ IPS LCD ដដែលជាមួយកម្រិតបង្ហាញរូបភាព Full HD+ 1080x2408 pixel មានខ្នាត aspect ratio ត្រវែងជាងមុន 21:9 ជាមួយ density 415 ppi ហើយទៅលើ standard បង្ហាញរូបភាពវាសក្ដិក្នុងកម្រិតល្អបង្គួរសាច់មាត់ផ្ដល់ឲ្យមកបានច្រើនគួរសមទឹកពណ៌ក៏ឲ្យបានដិតត្រឹមត្រូវល្អចំណែកគុណភាព speaker មួយគ្រាប់ចេញពីទូរស័ព្ទនេះវាក៏ជាសម្លេងបានលឺច្បាស់ល្អកម្រិតបាសក៏ធាក់បានក្នុងកម្រិតគួរសមមួយដែរក្រៅពីរន្ធបំពងសម្លេងមួយគ្រាប់យើងក៏នៅតែទទួលបានរន្ធដោតកាសដូចមុនរន្ធសាកប្រភេទ C ចំណែករន្ធ slot ដាក់ SIM គេរុញមកដាក់ខាងលើវិញដើម្បីឲ្យវ៉ាន់ខាងឆ្វេងលាតស្រឡះស្អាតដែលវាអាចប្រើ SIM បាន2និងសល់មួយថតទៀតសម្រាប់ដាក់ memory ឥឡូវបើយើងមកពិនិត្យមើលរូបរាងខ្នងខាងក្រោយ Y51 មិនមានដាំទ្រនាប់ scan ម្រាមដៃដូច Y50 ទៀតទេតែ Vivo បានរុញវាមកដាក់នៅ port កន្លាក់វ៉ាន់ខាងស្ដាំក្រោមប៊ូតុងគ្រប់គ្រងសម្លេងហើយល្បឿនសម្គាល់វិញក៏ធ្វើការបានរហ័សល្អដែរតែបើត្រូវការ Face Unlock យើងក៏អាចបើកដំណើរការ scan ចេញពីកាមេរ៉ាខាងមុខបានម្យ៉ាងការធ្វើបែបនេះវាក៏ជួយឲ្យខ្នងក្រោយ Y51 ឃើញលាតបានពេញជាមួយការ design បានស្អាតបែប premium គ្រាន់តែថា plastic រលោងដូចកញ្ចក់នេះវាក៏ខំស្នាមរៀមដៃបានជាប់ល្អដែរតែបើអ្នកខ្ជិលជូតអាចដាក់ carefree ពីក្នុងប្រអប់បានយ៉ាងណាបើខ្ញុំអត់ដាក់ស្រោមការពារទេដែលខ្ញុំអាចដឹងពីកម្រាស់ខ្លួនរបស់ Y51 វាស្ដាងជាង Y50 ឆ្នាំមុននៅសល់ត្រឹម 8.38 មីលីម៉ែត្រនិងទម្ងន់ស្រោមនៅត្រឹម 188 ក្រាមហើយពណ៌ដែលខ្ញុំកំពុងកាន់នេះគេឲ្យឈ្មោះ Crystal Symphony តែវានៅមានមួយពណ៌ទៀតហៅថា Titanium Sapphire Vivo Y51 នៅតែរក្សាកម្លាំងម៉ាស៊ីនដូចចំនួន Y50 ដែរប្រើប្រាស់បន្ទះ chip Snapdragon 665ទំហំ11 nanometerបូកជាមួយ RAM 8GB ទំហំផ្ទុក 128GB ហើយទៅលើបន្ទុកក្នុង Antutu វាទិញបានជាង 190,000 ចំពោះសាច់ដុំប៉ុណ្ណឹង VIO កម្មវិធីបានច្រើនក្នុងពេលតែមួយឯការបញ្ជាមុខងារទូទៅក៏មិនមានចំណុចតាក់គោឲ្យកត់សម្គាល់ដែរហើយទៅលើ Game វានៅតែមានបូកជាមួយ Multi Turbo 3.0 ទុកជាចំណុចបន្ថែម Asphalt 9វារត់បានរលូនវ៉ារីហ្វអូបាន Graphics ច្បាស់ជាមួយ Frame Rate មធ្យមចំណាយ PUBG យើងអាចលេងបានក្នុងកម្រិត Setting បង្គួរអូខេមានដំណឹងល្អមួយពេលនេះយើងអាចភ្លក់រសជាតិ Android 11ពីក្នុងម៉ាស៊ីនស្រាប់ជាមួយស្បែកស្រោប Fantastic OS ចំនួន11និយាយទៅកម្មវិធីលើនេះវាពិតជាស្រឡះផ្នែកល្អសឹងតែដូច Android ស្ទុកដើមអញ្ចឹងចំណាយមកថាមពលថ្មវានៅតែធំដូចមុនក្នុងទំហំ 5000 mAh តែអ្វីដែល Y51 ខុសមុននៅត្រង់ដុំសាកឡើងមក 18 W មិនមែន 15 W ទេចំណាយការបញ្ចូលថាមពលក៏រហ័សជាងមុនដែរសាក1ម៉ោងវាឡើងបានក្បែរ 60%ហើយទៅលើការប្រើប្រាស់ទូទៅរបស់ខ្ញុំវាអាចរស់បានមួយថ្ងៃកន្លះដោយគ្មានបញ្ហាតែបើប្រើជាប់ច្រើនទៅលើហ្គេមមើល YouTube ថតរូបនិងលេងបណ្ដាញសង្គមវាអាចស៊ូបានខ្ទង់7ម៉ោងមកដល់បងអែមចុងក្រោយខ្ញុំនឹងនិយាយពីកាមេរ៉ាម្ដង Y51 មាន lens selfie ទំហំ 16 megapixel aperture 2.0 គុណភាពសាច់រូបវាធ្វើការបានច្បាស់ល្អក្រនបើសាច់ម៉ូតលើមុខក៏ឲ្យបានច្រើនគួរសមជាមួយ beauty mode ចំណែករូបថតបូកេវាសិតក្នុងកម្រិតបង្គួរតែធ្វើការបានត្រឹមត្រូវច្រើនជាងចំនួនមុនហើយបើត្រឡប់មកកាមេរ៉ាខាងក្រោយ Vivo ទុកត្រឹមតែ3គ្រាប់ប៉ុណ្ណោះតែបានអាប់ក្រេដឡេនគោលធំជាងមុនដល់48 megapixel aperture 1.8 ឡេនទូលាយ8 megapixel aperture 2.2 និង macro lens 2 megapixel aperture 2.4ប្រើទុកថតរបស់តូចៗក្នុងចម្ងាយជិត4សង់ទីម៉ែត្រ
សម្រាប់ lens ទូលាយវាអាចថតបានប្លង់120 degree កែមរូបនៅស្មើល្អតែសាច់ឌីថារៀងឡើងស្រាលនិងបាត់គុណភាពជាងការថតចេញពី lens ដើមបាននិយាយពី lens ដើមយើងអាចថត48 megapixel ពេញបានគ្រាន់តែវាស៊ីទំហំរូបធំនិងមិនអាចប្រើមុខងារផ្សេងបានជម្រើសល្អគួរតែថតបែបអូតូទៅវាផលិតរូបចេញមកវិញទំហំ12 megapixel និងអាចធ្វើការបានច្រើនគ្រប់កលៈទេសៈជាក់ស្ដែងវាមានសមត្ថភាពកាន់តែប្រសើរជាងមុនបើធៀបជាមួយ Y50 សាច់ម៉ូតឲ្យបានច្រើនពន្លឺស្រូបចូលបានភ្លឺឌីថារូបក៏ឲ្យបានពេញយើងអាចពង្រីកចូលក្នុងមើលដឹងបើទោះបីជាវាមិនខ្លាំងដូចគេពេកតែប៉ុណ្ណឹងខ្ញុំអាចឲ្យផ្កាយលើបានវាល្មមសម្រាប់បង្ហោះលេងចូលតាមអ្នកឬក៏បណ្ដាញសង្គមផ្សេងៗឯការថត Portrait សមត្ថភាពចែកផ្ទៃព្រៀងរបស់វាក៏ធ្វើការបានក្រាន់បើពិសេសនៅប្លង់បរិយាកាសស្រឡះមកពេលយប់វាស្ថិតក្នុងកម្រិតកុសលមួយដែរគ្រាន់តែប្លង់នៅកន្លែងមានពន្លឺទាបខ្លាំងយើងប្រកាសជាត្រូវពឹងលើ Night Mode ហើយតែបើកន្លែងមានពន្លឺគ្រប់គ្រាន់យើងអាចរើការថតបែបអូតូធម្មតាបានមកវីដេអូវាអាចថតបានក្នុងកម្រិត 1080 frame លំនឹងទៅបានល្អគួរសមល្មមអាចឲ្យយើងថត operator មកដោយប្រើដៃបានដូច្នេះបើសរុបមកវិញការផ្លាស់ប្ដូររបស់ថ្មីមួយចំនួនលើទូរស័ព្ទលំដាប់ថវិកា Y51វាពិតជាមានចំណុចល្អច្រើនបើធៀបជាមួយ Y50 កាលពីឆ្នាំមុនដោយវាមានរូបរាងកាន់តែប្រណិតនិងស្ដើងជាងមុនប្រើប្រាស់ប្រព័ន្ធដំណើរការចុងក្រោយបំពាក់កម្លាំងម៉ាស៊ីនសមរម្យមួយសម្រាប់បំដោការងារទូទៅសាកថ្មចូលបានរហ័សសមត្ថភាពកាមេរ៉ាថតរូបប៉ុស្តិ៍កាន់តែប្រសើរជាងមុនតែចំណុចមួយដែលធ្វើឲ្យខ្ញុំរៀងស្ទើរចិត្តបន្តិចនៅត្រង់ការដកលែនទម្លុះអេក្រង់ចេញមកប្រើម៉ូដដំណក់ទឹកវិញនឹងឯងសម្រាប់ពេលនេះ vivo Y51 មានតម្លៃខ្លួនប្រមាណ140,000 រៀលឬ259ដុល្លារដែលអ្នកទាំងអស់គ្នាអាចគិតគូរពិចារណាដោយខ្លួនឯងបានថាគួរទិញឬយ៉ាងណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេយល់យ៉ាងណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ។